ភ្លៀងខ្ចោកន្ត្រាក់រលំផ្ទះ98ខ្នងរបាក់ដំបូលជាង300ខ្នងមនុស្សរងរបួស4នាក់និងងាប់គោ1ក្បាលពីខែកំពុងចាមព្រះភិរុនបានបង្អល់ធ្លាក់លីឡំជាមួយនឹងខ្ចោកន្ត្រាក់ បោកបក់យ៉ាងខ្លាំងមកលើភូមិឋានរបស់ប្រជាពលរដ្ឋបណ្តាលឲ្យផ្ទះចំនួន98ខ្នងរលំទាំងស្រុងនិងរងផលប៉ះពាល់របាក់ដំโบចំនួន314ខ្នងកាលពីវេលាម៉ោង11:00យប់ថ្ងៃទី21ខែមេសាឆ្នាំ2015ស្ថិតនៅក្នុងឃុំចំនួន3ដូចជាឃុំត្រាប់ឃុំស ндай និងឃុំតាំងក្រសាំងតែมันមានសេចក្តីរាយការថាมันមានមនុស្សរងគ្រោះថ្នាក់ដល់អាយុជីវិតនៅទី លោកឡាវចាន់នីអភិបាលស្រុកបាធាយបានមានប្រសាសន៍ឲ្យដឹងថាភ្លៀងធ្លាក់មកនោះມັນជាខ្លាំងទេតែមានរាយឡំទៅដល់ខ្ចោបបោកបោកយ៉ាងខ្លាំងធ្វើឲ្យផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងឃុំចំនួន3ខាងលើត្រូវបានខ្ចោបបោកបางដំបូលលោកបានបន្តថាក្រោយពីទទួលបានព័ត៌មាននេះភ្លៀងលោកលោកនិងសហការីជាច្រើននាក់បានចុះទៅដល់ពីនិតដោយផ្ទាល់នៅវេលាព្រឹកថ្ងៃទី22ខែឧសភាដើម្បីឲ្យដឹងពីទំហំនៃការខូចខាតនិងរៀបការបន្តជូនទៅដល់លោកអភិបាលខេត្តដើម្បីទំនាក់ទំនងទៅសាខាកកបាត់ក្រហម ខេតចោះមកនំយកអំណោយចាយជូនទៅដល់អ្នករងគ្រោះដោយកិច្ចសន្យានេះនិស្សិតឆ្នាំទី3ដាក់ថ្នាំសម្ដំរុំលោបមិត្តស្រីនិងថតរុកទុកគំរាមត្រូវជាប់ខ្នោះ ពីទីភ្នំពេញបារះមេញជានិសិដ្ឋឆ្នាំទី3ផ្នែកអសរសាស្ត្រអង់គ្លេសបានស្គាល់គ្នាជាមួយនឹងស្ត្រីមេញតាមបណ្ដាញសង្គម Facebook ហើយបានទំនាក់ទំនងស្នេហាចិត្តនឹងចិត្តរហូតឈានទៅដល់លួងលោមនាងឲ្យដើរលេងច្រៀងคารាអូខេជាមួយបន្ទាប់ពីនាងមេញនោះຕົកចិត្តព្រមដើរលេងជាមួយហើយជននោះបានលួចដាក់ថ្នាំសណ្ដំនៅក្នុងភេសជ្ជៈឲ្យនាងផឹករហូតសន្លប់លែងនឹងខ្លួនរួចក៏បានធ្វើសកម្មភាពចាប់រំលោភសេពសន្ថវៈរហូតបានសម្រេចតាមបំណងមិនតែប៉ុណ្ណោះជននេះ បានថត់រុកក្នុងពេលកំពុងតែរំលោភនាងទុកថែមទៀតផងចំណែកឯនាងរងครัวក្រោយពេលដឹងខ្លួនឡើងវិញមិនបាននៅស្ងៀមឡើយបានប្តឹងប៉ូលីសក្រសួងមហាផ្ទៃឲ្យជួយចាត់ការទៅលើជននោះតាមផ្លូវច្បាប់ប៉ុន្តែប៉ូលីសមិនទាន់បានចាប់ខ្លួនផងជននោះក៏បានធ្វើដំណើរទៅការផ្ទះស្រីរងครัวឲ្យបានបង្ខំរួមរាក់ជាមួយនឹងនាងម្ដងទៀតប៉ុន្តែនាងមិនព្រម ពេលនាងបដិសេធជននោះបានគម្រាមបង្ហោះវីដេអូសកម្មភាពដែលខ្លួនរົບនាងនោះនៅក្នុងបណ្ដាញសង្គម Facebook ឲ្យនាងខ្មាស់គេពេញពិភពលោកតែត្រូវបាននាងបដិងពលិ ប៉ូលិសចរាចរសហការជាមួយនឹងប៉ូលិសក្រសួងហាផ្ទៃចោះចាប់ខ្លួនតែម្ដងការចាប់ខ្លួនជនសង្ស័យខាងលើនោះបានធ្វើឡើងកាលពីវេលាម៉ោង8:35នាទីយប់ថ្ងៃទី21ខែមេសាឆ្នាំ2015នៅក្នុងបូរីស៊ូនីស្ថិតនៅក្នុងភូមិត្រពាំងថ្លឹងសង្កាត់ចរាចរខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជនសង្ស័យដែលត្រូវចាប់ខ្លួននោះមានឈ្មោះឆោមយុទ្ធាណាអាយុ26ឆ្នាំជានិស្សិតឆ្នាំទី3ផ្នែកអក្សរសាស្ត្រអង់គ្លេសមានទីលំនៅនៅផ្ទះលេខ182 បអអផ្លូវលេខ122សង្កាត់ទឹកល្អត់ទី1ខណ្ឌទួលគោកក្រុមប៉េចាប់ខ្លួនភ្លៀមជនសង្ស័យទៅរបានប៉ូលីសក្រសួងមហាផ្ទៃនាំយកទៅសាកសួរនិងកសាងសំណុំរឿងត្រៀមបញ្ជូនទៅតុលាការតែក្តិននឹងហេតុការណ៍នេះ police មិនបានប្រាប់ឲ្យដឹងថាជនសង្ស័យខាងលើនាំស្ត្រីរងគ្រោះទៅធ្វើសកម្មភាពដាក់ថ្នាំសម្តំចាប់រំលោភនៅពេលណានឹងនៅកន្លែងមួយណានោះឡើយក្រាន់តែបង្ហើបថាធ្វើសកម្មភាពកាពីពេលថ្មីថ្មីនេះនៅក្នុងបន្ទប់ karaoke មួយកន្លែងស្ថិតនៅក្នុងរាជធានីភ្នំពេញបន្ទាប់ពីរំលោភបានសម្រេចហើយជននោះក៏បានគេចខ្លួននិងមិនបានដឹងខ្លួនថាស្ត្រីរងគ្រោះដាក់ពាក្យបណ្ដឹងឲ្យចាប់ខ្លួននោះទេលុះរំលងបានប្រមាណថ្ងៃដល់យប់ថ្ងៃកើតហេតុខាងលើជននោះក៏បានទៅរកនាង ដល់ផ្ទះបង្ខំឲ្យនាងទៅដេកជាមួយខ្លួនម្ដងទៀតបន្តែនាងបានបដិសេធមិនព្រមហើយក៏ត្រូវបានជន់នោះគំរាមយកវីដេអូដែលខ្លួនលួចថតខណៈពេលកំពុងចាប់រំលោភនាងបង្ហោះតាមបណ្ដាញសង្គម Facebook ទៅនាងប្តឹងប៉ូលីសចោមចៅឲ្យសហការជាមួយនឹងប៉ូលីសក្រសួងមហាផ្ទៃខត់ខ្លួនតែម្ដង គូដណ្ដឹងប្រុសឈ្មោះស្លាប់បាន3ថ្ងៃគូដណ្ដឹងស្រីសម្រាប់ចិត្តចងកសម្រាប់ខ្លួនតាមពីខេត្តស្វាយរៀងនារីឈ្មោះស្នែម្នាក់បានដាច់ចិត្តចងកសម្រាប់ខ្លួនតាមបរោះជាគូដណ្ដឹងរបស់ខ្លួនដែលស្លាប់ដោយសារតែជំងឺលើសឈាមតើបតែបាន3ថ្ងៃប៉ុណ្ណោះបង្កអីមានការផ្ញើផ្អើកការពិលីងម៉ោង10ព្រឹកថ្ងៃទី21ខែមេសាឆ្នាំ2015ស្ថិតនៅភូមិព្រៃតតឹងឃុំសោតស្រុកស្វាយរៀងបើតាមសម្ដីរបស់លោកយាយបង្កើតនារីโรงគ្រូបានដឹងថាចៅស្រីរបស់គាត់ដែលចងកសម្រាប់ខ្លួនឯងនេះមានឈ្មោះ សកទិវីអាយុ23ឆ្នាំជាកម្មការិនីរោងចក្រនៅរាជធានីភ្នំពេញចំណាយឲកូដណ្ដឹងដែលស្លាប់នោះក៏ធ្វើការនៅរាជធានីភ្នំពេញជាមួយគ្នាដែរហើយពួកគេទាំងពីរអ្នកស្រឡាញ់គ្នារយៈពេល8ឆ្នាំមកហើយព្រមទាំងគូដណ្ដឹងនិងគ្នាថែមទៀតផងដោយរងចាំតើថ្ងៃរៀបការតើប៉ុណ្ណោះប៉ុន្តែជាអកុសលគូដណ្ដឹងប្រុសបានស្លាប់ដោយសារតែកជំងឺលឺឈាមកាលពីថ្ងៃទី19ខែមេសាឆ្នាំ2015កន្លងមកហើយសពបានរំលាយនៅថ្ងៃទី20ខែមេសាឆ្នាំ2015ប្រពន្ធបន្តទៀតថាក្រោយពេល គេសពកូដឹងព្រោះរួចហើយចៅស្រីគាត់ហាក់បីដូចជាមានទឹកមុខស្រងូតស្រងាត់ខ្លាំងណាស់មិននិយាយស្ដីរកអ្នកណាទេស្រាប់តែនៅព្រឹកថ្ងៃកើតខែថែចៅស្រីរបស់គាត់បានសម្រេចចិត្តចងកោសម្រាប់ខ្លួនយ៉ាងអណយអធមចៅរបស់គាត់ទាំងវ័យនៅក្មេងដោយបន្សារទុកនៅសម្បត្តិមួយច្បាប់ដែលបានសរសេរផ្ដាំផ្ញើឪពុកបដាយបងប្អូនសាច់ញាតិមិត្តភ័ក្ដិដែលបង្ហាញពីទឹកចិត្តស្រឡាញ់ចំពោះគូដឹងរបស់ខ្លួនយ៉ាងខ្លាំងពុំអាចកាត់ថ្លៃបានសមាជិកបានដឹងថានៅរីរងគ្រូខាងលើ ជាចងកពត្តប្រកាសម៉ែនហើយក៏អនុញ្ញាតឲ្យក្រុមគ្រូសាយកសពរបស់នាងទៅធ្វើបន់តាមប្រពៃណីមនុស្ស28អ្នកពលក្រ ாய் ទៅទទួលទីននំប៉ាំងប៉តេនៅស្រុកសូនីគុមពីខែសៀមរៀបមនុស្សប្រុសស្រីគ្មេញចាស់28អ្នកប្រុស6អ្នកត្រូវបានមានอาการក្អួតចង្អោរាករូសក្រ ாய் ទៅទទួលទីននំប៉ាំងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង11យប់ថ្ងៃទី21ខែមេសា ឆ្នាំ2015នៅក្នុងភូមិមុខវត្តកំពង់ឃ្លាំងស្រុកសូនីគំមកដល់នឹងព្រឹកថ្ងៃទី22មេសានេះសមត្តកិច្ចមិនតនហ៊ានសានិដ្ឋានថាអ្នកពលខាងលើនេះបណ្ដាមកពីអវ័យពិតប្រកັດនៅឡើយនោះទេគូបញ្ជាក់ថានេះជាករណីពលលើកទី2ហើយនៅខេត្តសៀមរាបបន្ទាប់ពីប្រជៀវប្រត់ជាង600អ្នកនៅស្រុកជិតក្រែងបានពលស្រដៀងគ្នាក្រោយពីទទួលទីននំប៉ាំងកាលពីព្រឹកថ្ងៃទី8មីនាកន្លងមកនេះ អ្នកភូមិនៅឃុំវេរិញអត់ទឹកស្អាតប្រាស្រ័យសង្ឃឹមលើទឹកភ្លៀងពីខែប្រើសិអនុអ្នកភូមិជាច្រើនគ្រួសារជាពិសេស អ្នករស់នៅទីប្រជុំជនសាវិរិញស្ថិតនៅក្នុងឃុំវិរិញស្រុកព្រៃនប់បាននឹងកំពុងជួបពិបាកអត់ទឹកស្អាតប្រាខណៈអង្គស្បទឹកនៅចំណុចថ្មដាដែលជាប្រភពទឹកស្អាតនោះបានត្រូវរីងស្ងួតបើតាមអ្នកឆងឆ្លើយព័ត៌មានកាសានិភបបានបញ្ជាក់ឲ្យដឹងនៅព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2015នេះដែរថាអ្នកភូមិនៅឃុំវិរិញទាំងមូលដែលដាច់ទឹកស្អាតនេះមានរយៈពេលកន្លះខែមកហើយហើយនៅពេលនេះ ពួកគេកំពុងតែទិញទឹកអណ្ដូងដែលគេអោសលក់ក្នុងមួយធុងតម្លៃ2000រៀលតែបើទិញតាមគេដឹកលក់តាមម៉ូតូមានតម្លៃថោកជាងនេះមົນត្រីទទួលបន្ទុកទឹកស្អាតព្រៃនុបក៏បានទទួលស្គាល់ពីការកង្វះទឹកស្អាតប្រ៉ាប្រាស់ដែរតែថាបញ្ហានេះនឹងលែងកើតមានប្រសិនបើមានភ្លៀងធ្លាក់ DJ Club Avalon ដឹកស្រីស្នេហ៍ទៅផ្ទះត្រូវចោរភ្ជុងយកម៉ូតូទៅបាត់ពលរដ្ឋភ្នំពេញយុវជនម្នាក់ជា DJ ក្លឹប Avalon ចាញ់ពីធ្វើការដឹកស្រីស្នេហ៍ឆ្លប់ទៅផ្ទះវិញត្រូវជនសង្ស័យដកកំភ្លើងភ្ជុងប្លន់យកម៉ូតូទៅបាត់ដោយសវត្ថភាពកាលពីវេលាម៉ោង12:45នាទីរំលងអត្រៀតឈានចូលថ្ងៃទី22មេសានៅចំណុចផ្លូវលេខ135កែង440សង្កាត់ទួលគំពូងទី1ខណ្ឌចំការមនជនរងគ្រោះជាម្ចាស់ម៉ូតូមានឈ្មោះលឹមហេងភេទប្រុសអាយុ22ឆ្នាំជា DJ ក្លឹប Avalon ស្នាក់នៅផ្ទះលេខ32ផ្លូវลมភូមិមွာសង្កាត់ដងកោខណ្ឌដងកោជនរងគ្រោះបានដឹងថាមុនពេលកាត់រុកគេតើបនឹងចេញពីធ្វើការហើយបានជីម្តោម៉ាក់ឌូបព័អសលីយតក្រូចអត់ស្លាក់លេខដឹកស្រីស្នេគោបំងទៅញ៉ាំអាហារនៅកោះពេជ្រប៉ុន្តែពេលទៅដល់យប់ជ្រៅហើយអ្នកលួច បិទទ្វារអស់ក៏បានដឹកស្រីស្នេហ៍ត្រឡប់ទៅផ្ទះវិញនៅក្នុងសង្កាត់ផ្សារដើមត�្កខណ្ឌចំការមនគណៈពេចិះមិនទាន់ដល់ផ្ទះនាងផងក៏ស្រាប់តែមានជនសង្ស័យមួយក្រុមមានគ្នាជាង10នាក់ជិះម៉ូតូ5គ្រឿងក្នុងនោះជនសង្ស័យជិះម៉ូតូស៊ុយស៊ូគីឡេតពណ៌សជិះគ្នា2នាក់បានជិះកៀរពីមុខហើយដកកំភ្លើងខ្ជុងប្លន់យកម៉ូតូធ្វើជនរងគ្រោះនឹងស្រីស្នេហ៍នាំគ្នាចុះពីលើម៉ូតូប្រកល់ឲ្យចោលតាមស្រួល ជនរងគ្រោះបានអាងថាក្នុងចំណោមម៉ូតូ5គ្រឿងដែលជនសងសាយជីធ្វើសកម្មភាពគឺគេមានបានចាំម៉ាក់ម៉ូតូតែ2គ្រឿងគឺម៉ូតូ Suzuki Lead ដែលធ្វើសកម្មភាពនឹងម៉ូតូមួយគ្រឿងទៀតម៉ាក់ Suzuki Nix ពណ៌ខ្មៅក្រោយពេលកើតហេតុជនរងគ្រោះនិងស្រីស្នេហ៍បានទៅដាក់ពាក្យបណ្តឹងនៅប៉ុស្តិ៍ទូរតំពុងទី1ឲ្យជួយអន្តរាគមន៍ កូនប្រុសចៅសង្កាត់រោងទួសង្កែម្នាក់ឆក់ខ្សែកបានហើយ ចៃដនជ្រុះកបបដៃជាប់អន្តពលីពលិទនីភ្នំពេញយុវជនម្នាក់ត្រូវបានសមាតតិកិច្ចនគរបាលផ្នែកប្រមទ័នខណ្ឌ7មករាធ្វើការខត់ខ្លួនកាលពីវេលាម៉ោង10:30នាទីថ្ងៃទី11ខែមេសានៅចំណុចផ្លូវលេខ274កាយនិងផ្លូវលេខ93សង្កាត់បឹងប្រលិតដែលជាប់ពាក់ព័ន្ធថាបានធ្វើសកម្មភាពឆក់ខ្សែកអះដំណើរមុននេះ3ថ្ងៃយុវជនដែលសមាតតិកិច្ចខត់នោះមានឈ្មោះសុកកក្តាអាយុ22ឆ្នាំមករបរជាជាងជួសជុលទូរស័ព្ទស្្នាក់នៅផ្ទះលេខ100 57ផ្លូវលេខ900សង្កាត់ទូសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញដែលកេះស្គាល់ថាជាកូនចៅសង្កាត់រោងទូសង្កែម្នាក់ដោយសារគាត់ធ្វើសកម្មភាពညစ်ញប់តាក់ទិននឹងការខត់ខ្លួនយុវជនជាជនសង្ស័យឆក់ខ្សែកខាងលើនេះត្រូវបានមន្ត្រីផ្នែកនគរបាលប្រមត្តានខណ្ឌ7មក្រៅដឹងថាកាលពីវេលាម៉ោង5នឹង50នាទីល្ងាចថ្ងៃទី18ខែមេសាឆ្នាំ2015យុវជនរូបនោះបានធ្វើកាសកម្មភាពឆក់ខ្សែកពីនារីម្នាក់អាយុ35ឆ្នាំនៅចំណុច មកធនីគាមួយស្ថិតនៅក្នុងសង្កាត់វាវងខណ្ឌ7មក្រាមន្ត្រីនគរបាលខណ្ឌ7មក្រាបានបន្តថានៅពេលយុវជននោះធ្វើសកម្មភាពឆក់ខ្សែកជន់រងគ្រោះហើយជនសងសាយបានជ្រុះកបបដៃនៅកន្លែងកើតហេតុដែលនៅក្នុងកបបដៃនោះមានកាតសម្គាល់ខ្លួនផងដែរហើយត្រូវបានជន់រងគ្រោះឬຕົកយកទៅប៉ណ្ងសមត្ថកិច្ច ក្រោយពីមានពាក្យបណ្តឹងដែលភ្ជាប់ជាមួយនឹងការសងកលខ្លួននោះសមាជិកបានធ្វើកំណត់មុខសញ្ញារួចជាស្រេចហើយព្រោះជនសង្ស័យធ្លាប់មានប្រវត្តិធ្វើសកម្មភាពឆក់នឹងធ្លាប់ត្រូវបានសមាជិកធ្វើការខុតខ្លួនដូច្នេះມັນពិបាកស្រាវជ្រាវនិងស្វែងរកចាប់ខ្លួនទេ បានជាជាប់អន្ទាក់របស់កម្លាំងល្បាតនៅកោះបាខណ្ឌ7មករានោះមន្ត្រីនគរបាលបន្តថាជនសងសាយម្នាក់នេះធ្វើសកម្មភាពឆក់កន្លោមកតាមភ ieck ចានគឺតែម្នាក់ឯងនឹងជិះម៉ូតូលឿនបំផុតពិបាកនឹងដេញតាមគាត់ណាស់លើកនេះបើគុំតែគាត់ជ្រុះកបបដៃមានជាប់កាតសម្គាល់ខ្លួនក៏អីពិបាកស្វែងរកគាត់បន្តិចក្រោយពេលខាត់ខ្លួនសមាគមន៍បានកសាងសម្ដំណរឿងបញ្ជូនទៅកាន់សាឡាដំបូងរាជធានីភ្នំពេញតាមនីតិវិធីច្បាប់ បដិការតរោគសរសៃប្រសាទយកកំបិតប៉ាំងតោកັບប្រពន្ធរងរបូឈ្មោះធ្ងន់២ខែត្រក្ដេសកម្លាំងនគរបាលស្រុកស្នួរបានធ្វើការចាប់ខ្លួនបារម្ភម្នាក់ដែលគ្រូសារអះអាងថាកើតរោគសរសៃប្រសាទក្រោយពីជំននេះយកកំបិតប៉ាំងតោដេញកាប់ស្រ្តីជាប្រពន្ធម្ដាឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរការ២ម៉ោង៣ទៀបភ្លឺថ្ងៃទី២២ខែឧសភាគណៈស្រ្តីរងគ្រោះកំពុងតែលូកសាច់ជ្រូកនៅផ្សារកា៣ក្នុងភូមិក្រញងសែនជ័យ ខេត្តស្រុកស្រកស្នួលប្រពន្ធបាននឹងថាបារោះសង្ស័យមានឈ្មោះព្រំភិរៈអាយុ21ឆ្នាំចំណាយអាចស្ត្រីរងគ្រោះជាប្រពន្ធមានឈ្មោះស្រីនិតអាយុ19ឆ្នាំរស់នៅក្នុងភូមិក្រញងសែនជ័យស្រុកស្នួលយ៉ាងណាក៏ដោយបើតាមការអះអាងរបស់ក្រមគ្រួសារស្ត្រីរងគ្រោះបាននឹងថាករណីហឹង្សានេះគឺកើតឡើងមិនមែនជារឿង ប្រចាំដូចតាមការនិយាយតតគ្នានេះទេគឺកើតឡើងដោយសារតែបរោះជិះប្តីជាមនុស្សសសាយប្រាសាទព្រោះកន្លងមកបរោះរូបនេះធ្លាប់ជួបគ្រោះថ្នាក់ចរាចរណ៍រងរបួសធ្ងន់ធ្ងរត្រង់ក្បាលដោយសារថ្ងៃគឺនៅតែលេបឆ្នាំសសាយប្រាសាទជួបជាប្រចាំ ក្រមគ្រូសាររបស់ស្ត្រីរងគ្រោះបានបន្តទៀតថាក្រោយពីជំងឺសរសៃប្រសាទរបស់គាត់នេះបានកើតមានធ្ងន់ធ្ងរកាន់តែខ្លាំងឡើងរួចមកនោះក្នុងកំឡុងពេលប្រហែលខែនេះបរោះរូបនេះតែងតែដាល់រោគរឿងគេឯងពិសេសរោគរឿងវិ edom ប្រពន្ធរហូតនៅព្រឹកថ្ងៃកើតហេតុគណៈដៃស្ត្រីជាប្រពន្ធកំពុងតែរៀបចំសាច់ជ្រូកលក់នៅផ្សារក៏កើតមានទំនាស់ពីសម្តីជាមួយនឹងបរោះជាប្តីធ្វើឲ្យបរោះរូបនេះវាកំបាត់ប៉ាំងតោ ກັບមកលើស្រ្តីជាប្រពន្ធបណ្ដាឲ្យរងរបួសងួនត្រង់ក្បាលហើយក៏ត្រូវគេជួយដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តកំពង់ចាមភ្លៀមភ្លៀមបច្ចុប្បន្នជនដាច់ដាល់ជាប្តីត្រូវបានកំពឡង្កោបាខត់ខ្លួនមកកាន់អធិការរដ្ឋានដើម្បីសះសួរ អាកីភ័យកំពុងឆាបឆេះបន្ទប់ជាន់ទី7របស់ស្ថាប័នការជុគតពីរដ្ឋនីភ្នំពេញសក្ឫយរាការបានដឹងថានីវលីមង2រុស្ស៊ីថ្ងៃទី22ខែឧសភាឆ្នាំ2015នេះមានអាកីភ័យកំពុងឆាបឆេះបន្ទប់ស្នាក់នៅរបស់បុគ្គលិកនៃស្ថាប័នការជុគតនៅជាន់ទី7យ៉ាងសន្ធោសន្ធៅដែលស្ថិតនៅក្នុងសង្កាត់ផ្សារដំកោតួបីជាយ៉ាងណាគេនៅមិនទាន់ដឹងពីមូលហេតុនៃការខូចខាតនឹងមូលហេតុនោះឡើយខណៈដែលក្រែអ្នកឆេះអស់ជាច្រើនហើយសម្បត្តិគតិមូលដ្ឋាននឹងរុទ្ធជនផលិតអាកីភ័យ ជាច្រើនគ្រឿងកំពុងចុះអន្តរកម្មបាញ់ពន្លត់ យកពលវីកបាម្ដាយប្រូខឹងស្ដីបន្ទោសរឿងដារผักស៊ីទីខេត្តតាកែវយុវជនម្នាក់ត្រូវក្រុមគ្រូសាបង្ដឹងសមត្ថកិច្ចឲ្យចាប់ខ្លួនបន្ទាប់ពីបានធ្វើសកម្មភាពយកពលទៅវីកបាម្ដាយបណ្ដាឲ្យរងរបួសគណៈគាត់ស្ដីបន្ទោសរឿងដារស៊ីผักមិនព្រមជួយការងារផ្ទះកាលពីវេលាម៉ោង7:30នាទីយប់ថ្ងៃទី20ខែមេសាឆ្នាំ2015ស្ថិតនៅក្នុងភូមិអង្គត្នោតឃុំអង្គតាសោមស្រុកត្រាំកក់ខេត្តតាកែវប្រពោះបានរៀបរាប់ថាជនសង្ស័យនោះឈ្មោះ ឯកវណ្ណាហៅពៅអាយុ21ឆ្នាំមានទីលំនៅនៅក្នុងភូមិខាងលើចំណាយអាចស្ត្រីជាម្ដាយរងគ្រោះមានឈ្មោះងៀននឿនអាយុ53ឆ្នាំរងរបួសក្បាលប្រពន្ធបន្តថាមុនពេលកាត់ហេតុយុវជនរូបនេះបានដើរបាត់ពីផ្ទះតាំងពីព្រលឹមមិនដဲបានជួយធ្វើការងារនៅក្នុងផ្ទះឡើយលុះត្រឡប់មកវិញទាំងอาการស្រវឹងផងរួមទាំងម្ដាយស្ដីបន្ទោសទៀតស្រាប់តែផ្ទុះកំហឹងរត់ទៅយកពិលវាយក្បាលម្ដាយត្រូវហើមជន់តែម្ដង